រស់នៅត្រូវរំពឹងលើខ្លួនឯងឲ្យច្រើនកុំរស់នៅរំពឹងលើអ្នកដទៃច្រើនពេកគេក៏រវល់ដែរគ្មាននរណាមកចាំជួយយើងរហូតទេយើងត្រូវការកម្លាំងចិត្តតែកុំរំពឹងទន្ទឹងរង់ចាំឲ្យអ្នកដទៃមកលើកកម្លាំងចិត្តយើងឡើយគេមិនលើកទឹកចិត្តយើងក៏កុំខឹងគេហើយត្រូវតែរកវិធីលើកទឹកចិត្តខ្លួនឯងជាប្រចាំយើងត្រូវការការលើកទឹកចិត្តតែយើងមិនរំពឹងថាអ្នកដទៃមកលើកទឹកចិត្តយើងរហូតទេគេជួយលើកទឹកចិត្តយើងយើងអរគុណគេណាស់ប៉ុន្តែបើគេមិនជួយលើកទឹកចិត្តយើងក៏មិនត្រូវបាក់ទឹកចិត្តដែររៀនលើកទឹកចិត្តខ្លួនឯងជាប្រចាំព្រោះមានតែយើងទេដែលជាម្ចាស់ការនៃជីវិតរបស់យើងយើងត្រូវការលុយតែកុំរំពឹងថាសុកសុកណានាម្នាក់នឹងយកលុយមកឲ្យយើងដោយស្រាប់ស្រាប់ឲ្យសោះអ្នកត្រូវខំប្រឹងរកវាដោយខ្លួនឯងបង្កើតក្តីស្រឡាញ់ឲ្យក្លាយទៅជាចំណូលខំប្រឹងដុសខាត់ខ្លួនឯងឲ្យស្រឡាញ់អាជីពដែលខ្លួនឯងកំពុងធ្វើរៀនជំនាញថ្មីថ្មីដើម្បីបានចំណូលបន្ថែមកុំដេកចាំជំនួយពីអ្នកដទៃអត់កំណើតទេយើងត្រូវការលុយតែយើងមិនដេកចាំរំពឹងលុយពីអ្នកដទៃរហូតទេរកលុយដោយខ្លួនឯងស្វែងរកសមត្ថភាពដោយខ្លួនឯងទើបថ្ងៃមុខទៅយើងរីកចម្រើនយើងត្រូវការក្តីស្រឡាញ់តែកុំរំពឹងថាអ្នកដទៃអាណាមកស្រឡាញ់យើងឲ្យច្រើនជាងយើងឲ្យសោះត្រូវចាំថាគ្មានអាណាម្នាក់អាចមើលថែយើងឲ្យល្អជាងយើងខ្លួនឯងនឹងទេយើងត្រូវចំណាយពេលឲ្យបានច្រើនបំផុតលើខ្លួនឯងស្រឡាញ់ខ្លួនឯងស្រឡាញ់អ្វីដែលខ្លួនឯងមានឲ្យច្រើនអ្នកដទៃមិនស្រឡាញ់យើងជាសិទ្ធិរបស់គេតែយើងគ្មានសិទ្ធិស្អប់ខ្លួនឯងនោះទេត្រូវចងចាំយើងត្រូវការជំនួយតែយើងមិនរំពឹងថាគេគ្រប់គ្នាមកជួយយើងគ្រប់ពេលវេលានោះទេគ្មានអ្នកណាដែលចាំតែជួយយើងគ្រប់ពេលវេលាគ្រប់ទីកន្លែងនោះទេគ្មានអ្នកណាមានពេលវេលាមករកអនាគតជំនួសយើងបានទេរឿងខ្លះតតែធ្វើខ្លួនឯងរឿងខ្លះមានតែយើងទេដែលធានានៅអនាគតរបស់យើងបានយើងត្រូវការរឿងជាច្រើនដើម្បីរស់តែត្រូវចាំថាគ្មានអ្នកណាម្នាក់មករស់ជំនួសយើងបានទេរៀនលើកទឹកចិត្តខ្លួនឯងរៀនឲ្យកម្លាំងចិត្តខ្លួនឯងរៀនមើលថែខ្លួនឯងឲ្យបានល្អបំផុតព្រោះយើងជាម្ចាស់នៃជីវិតរបស់យើងគ្រប់គ្នា។